ដែលនេះគឺលើផែនការរហូតដល់ 145% ក្នុងពិធីបើកកថាសង់ស្ពានឆ្លងកាត់ទន្លេមេគង្គនិងផ្លូវតភ្ជាប់ស្ពាននៅក្នុងទឹកដីខេត្តក្រចេះនៅព្រឹកថ្ងៃច័ន្ទទី 2 ខែមករាឆ្នាំ 2022សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានឲ្យដឹងថានៅក្នុងឆ្នាំ 2022កម្ពុជាប្រមូលចំនួនសារពើពន្ធបានចំនួន 6,190 លានដុល្លារដោយមិនទាន់គិតពីចំនួនមិនមែនសារពើពន្ធ ក្នុងនោះចំនួនបានពីគួយមានចំនួន2,694កដាក់សញ្ញាកៅសបួនភាគរយនិងចំនួនពីពន្ធដារមានចំនួន3,455ដែលស្មើនឹង100%កដាក់សញ្ញា50%ចំនួនសារពើពន្ធនេះគឺធ្វើឲ្យកម្ពុជាមានអធិរាជថវិកាចរន្តឡើងវិញសម្តេចតេជោហ៊ុនសែនបានបង្ហាញក្តីរំពឹងថានៅក្នុងឆ្នាំ2023នេះ កម្ពុជានឹងបន្តរក្សាបាននូវអតិផរណាថវិកាចរន្តថែមទៀតឥឡូវសេដ្ឋកិច្ចកំពុងងើបឡើងជាមួយនឹងអត្រា 5.5% នៅឆ្នាំនេះនឹងជាមួយនឹងថវិកាជាតិដែលប្រមូលបានរហូតដល់ 127% ដែលនៅកពតខ្ញុំគិតថាត្រឹមតែ 100 25%ទេក៏ប៉ុន្តែយើងឡើងលើសជាង 196% ជាមួយនឹងប្រាក់ចំណូលផ្នែកគយ 2,690 ដុល្លារស្មើនឹង 104.4%ក្នុងផ្នែកគយហើយផ្នែកពន្ធដារ លេខគាត់3,425លានស្មើនឹង 100.25% បូកសរុបយើងប្រមូលបានចំណូលសារពើពន្ធទាំងគយទាំងពន្ធដែរ 6,145លានដុល្លារដោយមិនតាន់គិត ចំណូលមិនមែនសារពើពន្ធអាចនិយាយបានថាកម្ពុជាបានវិលត្រឡប់មកមានអធិរាជថវិកាចរន្តសាជាថ្មីបន្តពីកូវីដដែលយើងចំណាយច្រើនជាងចំណូលពេលនោះចំណូលធ្លាក់ចុះតម្រូវការចំណាយកើនឡើងឥឡូវនេះ យើងចាប់ផ្ដើមជាមួយនឹងឆ្នាំចាស់បានឆ្លងផុតជាមួយនឹងអធិរាជថវិកាចរន្តឆ្នាំថ្មីខ្ញុំរំពឹងទុកថានឹងមានអធិរាជថវិកាចរន្តជាបន្តទៀតហើយប្រសិនបើទេសចរចិនមកកាន់កម្ពុជានឹងធ្វើឲ្យវិស័យសេដ្ឋកិច្ចកម្ពុជាមានការរីកលូតលាស់កាន់តែខ្លាំង សូមជម្រាបថានៅឆ្នាំ2023រាជរដ្ឋាភិបាលរំពឹងថាសេដ្ឋកិច្ចកម្ពុជានឹងមានកំណើន 6% កដកសញ្ញា 6%ហើយផលិតផលនៅក្នុងស្រុកសរុប(ផលសស)សម្រាប់មនុស្សម្នាក់ត្រូវបានរំពឹងថានឹងកើនពី1,954ដុល្លារធៀបនឹង1,725ដុល្លារនៅក្នុងឆ្នាំ2022នៅឆ្នាំ2021កន្លងទៅនេះអគ្គនាយកដ្ឋានគយនៃរដ្ឋកោកម្ពុជា ប្រមូលចំនួនបាន2,294លានដុល្លារដែលស្មើនឹង97%កដកសញ្ញា10%នៃផែនការចំណែកអគ្គនាយកដ្ឋានពន្ធដារប្រមូលចំនួន2,681.90%លានដុល្លារលើសពីផែនការ 24%ស្មើនឹងទឹកប្រាក់538លានដុល្លារសហរដ្ឋអាមេរិក